Pause button. Stop up. Notification volume set. Pause button. Stop button. Pause button. បាទឥឡូវនេះក្រុមទេសចរបានរៀបធ្វើដំណើរចេញពីកំពង់ផែដើម្បីទៅទស្សនកិច្ចទៅតាមវិថីឆ្នេរសមុទ្រឆ្នេរសមុទ្រតាតៃដែលជាកោះតាតៃដែលយើងមើលទៅគឺមានទេសភាពមានព្រៃភ្នំបាទទូកនេះដែរជាទូកសហគមន៍របស់លោកមេឃុំដែលគាត់ផ្ដល់ឲ្យធ្វើទស្សនកិច្ចការសិក្សានៅតាមបាទវាជាទូកសហគមន៍ទេសចរតាតៃបាទនេះគឺជាតាតៃក្រោមហើយចំណុះទូកនេះដែរដាក់បានប្រហែលជា20នាក់បាទអូបាទគំទៅធ្វើអំណាចេញទៅសំសំសំបានមកតាមលបឿនយ៉ាងលឿនលយជ្រែកតេកគង្គានេះពេលព្រឹកព្រលឹមសូរយ៉ាបានរះសន្សឹមសន្សឹមញញឹមពង្រាយព្រីនៅលើផ្ទៃសាគរញូវទេសោប្រុសស្រីយ៉ាងចាស់តាក្មេងបានធ្វើដំណើរដោយសេចក្តីរីករាយI'm going to go back.